ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទស្សនាមកកាន់ Channel Two Brother សង្ខេបរឿងថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយករឿងមួយដែលមានចំណងជើងថា Tyson មកសង្ខេបជូនបងប្អូនស្ដាប់តែសាច់រឿងមួយនេះគឺនិយាយអំពីជីវប្រវត្តិទាំងស្រុងរបស់កំពូលអ្នកប្រដាល់ពិភពលោកគឺ Mike Tyson ចង់ដឹងថាដំណើរជីវិតរបស់គាត់តាំងពីកុមារភាពរហូតដល់គាត់ក្លាយទៅជាអ្នកប្រដាល់អាជីពនឹងតើគាត់បានឆ្លងកាត់រឿងរ៉ាវអ្វីខ្លះសូមចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាសាច់រឿងត្រូវបានចាប់ផ្ដើមឡើងដោយបង្ហាញពីក្រុមយុវជនជំទង់មួយក្រុមកំពុងតែលេងបាល់បោះជុំគ្នានៅជិតហ្នឹងក៏មានក្មេង2នាក់កំពុងតែរត់មកហើយគ្នារបស់ពួកគេ2នាក់ទៀតដែលម្នាក់គឺមានកំភ្លើងនៅក្នុងដៃកំពុងឈរចាំពួកគេជាស្រេចនៅពេលបានជុំគ្នាហើយក្មេងៗទាំង4នាក់ក៏បានឈរសម្លឹងមើលទៅកន្លែងដែលគេកំពុងតែលេងបាល់បោះហើយអាមួយធំជាងគេហ្នឹងក៏បានប្រាប់ឲ្យអាកូនមួយដែលតូចជាងគេកាន់កំភ្លើងទៅសម្រាប់នរណាម្នាក់ក៏បានដែរក្នុងចំណោមអ្នកដែលកំពុងតែលេងបាល់នោះអាកូនហ្នឹងចិត្តមែនទែនវាក៏កាន់កំភ្លើងដើរទៅបាញ់ផុងផាំងដាក់គេដាក់ឯងពេញនឹងតែជាសំណាងល្អដែលគ្មានបាញ់ត្រូវនរណាម្នាក់ឡើយក្មេងប្រុសដែលជាម្ចាស់កំភ្លើងក៏បានរត់ជាមួយនឹងក្មេងៗ2នាក់ទៀតបាត់អញ្ចឹងហើយក្មេងប្រុសដែលបានបាញ់រះនេះក៏បានបោះកំភ្លើងចោលរួចក៏បានប្រញាប់រត់ទៅផ្ទះរបស់គេវិញផឹកសូដាមើលទូរទស្សន៍បន្តិចរួចក៏ចូលទៅនិយាយសួរនាំបងស្រីនិងបងប្រុសរបស់គេថាម៉ាក់នៅផ្ទះដែរឬអត់ហើយក៏ទៅលេងជាមួយនឹងសត្វព្រេតរបស់គេដែលគេចិញ្ចឹមដោយផ្ទាល់សាច់រឿងក៏បានប្រាប់ឲ្យយើងដឹងថាបន្តមកទៀតក្មេងប្រុសម្នាក់នេះក៏ត្រូវបានប៉ូលីសចាប់ជាច្រើនលើកច្រើនសារដោយសារបញ្ហាដូចជាផឹកស្រានៅទីកន្លែងសាធារណៈប្រព្រឹត្តអំពើទុច្ចរិតវាយគ្នាលួចប្លន់ហើយចុងក្រោយក៏ត្រូវបានបញ្ជូនទៅកាន់មណ្ឌលអប់រំសម្រាប់អនិច្ចជននៅក្នុងទីក្រុងញូវយ៉កផងដែរប៉ុន្មានឆ្នាំក្រោយមកគ្រូបង្ហាត់ប្រដាល់វ័យក្មេង2រូប Kevin និង Teddy ក៏បានអញ្ជើញឲ្យសិស្សច្បងរបស់ពួកគេដែលជាសេរីចាស់ធ្លាប់បានវឹកហាត់ក្បាច់ប្រដាល់ជាច្រើនប្រភេទឲ្យទៅមើលក្មេងប្រុសដែលពួកគេទៅតែទទួលយកមកបន្តិចគ្រូតាគាត់គ្រាន់តែលើថាក្មេងប្រុសហ្នឹងធ្លាប់ប៉ូលីសចាប់40ដងគាត់ក៏ភ្ញាក់ព្រើតែម្ដងតែយ៉ាងណាក៏គាត់នៅតែយកព្រមទៅមើលក្មេងប្រុសម្នាក់នោះសិនដែលជាក្មេងប្រុសដែលយើងឃើញកាលពីដើមរឿងនឹងឯងគេត្រូវបានម្ដាយរបស់គេបោះបង់ចោលហើយនៅពេលដែលគ្រូតាគាត់ដើរចូលទៅដល់កន្លែងសង្វៀនគាត់ក៏បានមើលឃើញក្មេងប្រុសអាយុ14ឆ្នាំម្នាក់កំពុងតែប្រើប្រាស់កម្លាំងដៃដាល់ទៅកាន់គ្រូបង្វឹករបស់គេប៉ុន្តែគ្មានតិចនិចឬក្បាច់នៅក្នុងខ្លួនអីសូម្បីតែបន្តិចគឺចេះតែដាល់យកតែប៉ុណ្ណោះ Kevin ក៏ប្រាប់គ្រូតាថាកាលពីគេចូលមកដំបូងរៀងស្គមស្គាំងមិនសូវមានកម្លាំងទេគ្រូតាក៏សួរគ្រូបង្វឹកនៅលើរែងថាចុះបានអីចិញ្ចឹមក្មេងហ្នឹងគ្រូបង្វឹកនោះក៏តបថាកូកាកូឡានិងថ្នាំស្តេរ៉ុយគ្រូតាក៏សួរឈ្មោះក្មេងប្រុសម្នាក់នោះរួចយើងក៏បានស្គាល់ថាគេមានឈ្មោះថា Mike Tyson ចំណែកឯគ្រូតាឈ្មោះពេញរបស់គាត់គឺ Curse D'Amato បន្ទាប់ពីវឹកហាត់រួចគ្រូ Curse ក៏បានយក Mike ឲ្យទៅផ្ទះជាមួយនឹងគាត់ហើយគាត់ទុកចិត្ត Mike ដល់ថ្នាក់ឲ្យគេនឹងជាអ្នកកាន់ចង្កូតឡានរបស់គាត់ទៀតផងនៅពេលទៅដល់ផ្ទះគ្រូ Curse ក៏បានណែនាំឲ្យស្គាល់ភរិយារបស់គាត់ដែលមានឈ្មោះថា Camille លោកយាយ Camille គឺមិនសូវជាសប្បាយចិត្តប៉ុន្មាននោះទេព្រោះគាត់គិតថានឹងត្រូវបន្ថែមចំណាយក្នុងការចិញ្ចឹមក្មេងម្នាក់ទៀតហើយប៉ុន្តែគ្រូ Curse ក៏បានលួងភរិយាវិញថាមិនអីទេព្រោះថារៀងរាល់ខែយើងនឹងទទួលបានលុយ$200ដែរតើក្នុងការទទួលម៉ៃមកចិញ្ចឹមនេះលោកគ្រូខើគាត់គឺមិនចូលចិត្តភាពរញ៉េរញ៉ៃឡើយព្រោះថាគាត់គឺជាអ្នកដែលស្រឡាញ់ភាពស្អាតច្បាប់នៅក្នុងផ្ទះនេះគឺមានតែមួយគត់ត្រូវតែមានអនាម័យនិងស្អាតជានិច្ចការវឹកហាត់របស់ម៉ៃក៏ត្រូវបានចាប់ផ្ដើមព្រឹកម៉ោង4គេត្រូវក្រោករត់និងចាប់ផ្ដើមវឹកហាត់ប្រដាល់ហើយលោកគ្រូខើក៏តែងតែផ្ដល់នូវកម្លាំងចិត្តនិងពាក្យសម្ដីលើកទឹកចិត្តល្អៗទៅកាន់ម៉ៃពីក្រោយផងដែរគ្រូខើក៏បានចាក់បង្ហាញនៅវីដេអូរបស់កំពូលអ្នកប្រដាល់មូហាម៉ាត់អាលីឲ្យទៅកាន់ម៉ៃទស្សនាហើយគេគឺអង្គុយមើលយ៉ាងយកចិត្តទុកដាក់និងពោពេញទៅដោយមហិច្ឆតាក្នុងខ្លួនគ្រូខើបានប្រាប់ទៅកាន់ម៉ៃថាកម្លាំងតែមួយមុខគឺមិនទាន់គ្រប់គ្រាន់ទេផ្នត់គំនិតគឺជាអ្វីៗគ្រប់យ៉ាងគ្រូខើក៏បានដាក់ពេលវេលារបស់គាត់ស្ទើរតែទាំងស្រុងនៅជាមួយនឹងម៉ៃក្នុងការបង្ហាត់បង្រៀនសម្រួលគំនិតរបស់គេឲ្យคล้ายទៅជាកីឡាករប្រដាល់ដ៏អស្ចារ្យម្នាក់នៅថ្ងៃអនាគតគ្រូខើបានបង្រៀនម៉ៃឲ្យចេះក្នុងការកិច្ចនិងការបូកផ្សំបញ្ចូលគ្នារវាងកម្លាំងដៃនិងតិចនិចក្នុងការវាយឲ្យចំកន្លែងសំខាន់បំផុតអ្នកស្នេហាវិស័យប្រដាល់ប្រហែលជាធ្លាប់បានមើលរបៀបដែល Mike Tyson គាត់វាយបែបនេះឯងការរស់នៅរបស់ Mike ក្នុងគ្រួសារថ្មីក៏កាន់តែមានភាពល្អប្រសើរហើយនេះក៏ជាលើកទី1ហើយដែលគេបានផ្លុំនំខេកសម្រាប់ថ្ងៃកំណើតរបស់ខ្លួនប៉ុន្មានថ្ងៃក្រោយមក Mike ក៏បានទទួលដំណឹងថាម្ដាយបង្ការរបស់ខ្លួនបានចែកឋានបាត់ទៅហើយគេក៏សម្រាកពីការវឹកហាត់និងបានទៅចូលរួមពិធីបុណ្យសពរបស់ម្ដាយនៅផ្ទះចាស់របស់គេផងដែរម៉ៃក៏បានទៅមើលសត្វព្រេតរបស់គេហើយគេក៏សម្រេចចិត្ត
យកពួកវាទៅនៅផ្ទះរបស់គ្រូខុសទាំងអស់គ្នាជាមួយដែរដើម្បីលើកទឹកចិត្តម៉ៃគ្រូខុសក៏បាននិយាយជាមួយគេថាជាអ្នកប្រដាល់អាជីពមួយរូបមិនថានៅក្នុងចិត្តមានរឿងរ៉ាវឈឺចាប់លាក់ទុកយ៉ាងណានោះទេពេលឡើងសង្វៀនគឺត្រូវតែប្រយុទ្ធដល់ទីបញ្ចប់ហើយគាត់ក៏បានឲ្យនៅបន្តោងមួយទៅកាន់ម៉ៃដែលជាបន្តោងរបស់មូហាម៉ាត់អាលីបានឲ្យមកកាន់គាត់ផងដែរម៉ៃក៏បានចាប់ផ្ដើមមានកម្លាំងចិត្តឡើងវិញជាថ្មីម្ដងទៀតនៅឆ្នាំ1982រដ្ឋ Colorado រដូវកាលអូឡ িম্প ិកសម្រាប់យុវជននេះគឺជាការប្រកួតលើកដំបូងរបស់ម៉ៃគេមានអារម្មណ៍ថាភ័យខ្លាចនិងមិនតន់ទុកចិត្តសមត្ថភាពខ្លួនឯងឡើយប៉ុន្តែដោយសារតែមានការលើកទឹកចិត្តពី Teddy ម៉ៃក៏កាន់កម្លាំងចិត្តបាត់អស់ភាពភ័យខ្លាចហើយក៏ដាល់ទូខោអាវឡើងផ្អើលគេផ្អើលឯងពេញនឹងពេលឡើងប្រកួតដំបូងនេះគេប្រើពេលតែ8វិនាទីប៉ុណ្ណោះក៏អាចផ្ដួលគូប្រកួតរបស់គេបាត់ទៅហើយនេះគឺជាជ័យជំនះលើកដំបូងរបស់ម៉ៃ Teddy ក៏បានខលទៅប្រាប់លោកគ្រូខុសអំពីរឿងនេះគ្រូខុសដំបូងស្ដាប់មិនបានគាត់ស្មានតែវាយដល់ទៅ8ទឹកគាត់ក៏សួរ Teddy វិញថាវាយថ្នាក់យុវជនគេវាយតែ3ទឹកតើមិនបានដល់8ទឹក Teddy ក៏បានតបវិញថាមិនមែន8ទឹកទេគឺ8វិនាទីដែលម៉ៃផ្ដួលគូប្រកួតឲ្យសន្លប់គ្រូខុសក៏ភ្ញាក់ផ្អើលមែនទែនហើយគាត់ក៏សួរទៅវិញថាតើម៉ៃគេបានធ្វើអ្វីខ្លះដាក់គូប្រកួតរបស់គេបាញ់កំភ្លើងឬមិនបានជាលឿនបែបនេះម៉ៃក៏ចាប់ផ្ដើមទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកសារព័ត៌មាននិងក្រុមហ៊ុនផលិតផលធំលោកគ្រូខុសគាត់ក៏ឈរពិភាក្សាជាមួយនឹងភរិយាថាចង់យកម៉ៃធ្វើជាកូនចិញ្ចឹមទៀតផងនៅពេលដែលម៉ៃត្រឡប់មកផ្ទះវិញគេក៏បានយកមេដៃទៅបង្ហាញគ្រូរបស់គេដោយក្តីរីករាយហើយគ្រូខុសក៏បានលោលែងថា8វិនាទីមិនបានវាយយូរម្ល៉េះរួចគាត់ក៏បានសរសើរទៅកាន់ម៉ៃដែលធ្វើបានល្អបែបនេះគ្រូខុសក៏បាននិយាយអំពីគំនិតដែលគាត់ចង់យកម៉ៃធ្វើកូនចិញ្ចឹមហើយម៉ៃក៏យល់ព្រមចាប់ពីថ្ងៃនេះទៅម៉ៃនឹងចាប់ផ្ដើមហៅលោកយាយខាមីលថាម៉ែនិងគ្រូខុសថាពុកហើយម៉ៃកំពុងតែអង្គុយនៅលើកាំជណ្ដើរសុកស្រាប់តែមានបរិសុទ្ធ2នាក់គឺលោក Jimmy និង Bill ក៏បានមកលេងគ្រូខុសManager ទាំងពីរនាក់នេះគឺជាមនុស្សដែលគ្រូខុសទុកចិត្តបំផុតម៉ៃស្ដាប់ឮអ្នកទាំង3កំពុងធ្វើការសន្ទនាអំពីរូបគេហើយគ្រូខុសគឺមានការជឿជាក់យ៉ាងខ្លាំងទៅកាន់ម៉ៃថាគេនឹងអាចក្លាយទៅជាអ្នកប្រដាល់ទម្ងន់ធ្ងន់ម្នាក់ហើយល្បីល្បាញដូចជាកីឡាករ Rocky Marciano ចឹងលោកយាយ Camille ក៏បានប្រាប់ឲ្យម៉ៃទៅណែនាំខ្លួនគេបន្តិចទៅហើយគ្រូខុសក៏បានប្រាប់ម៉ៃថាពីរនាក់នេះគឺជាមនុស្សដែលស្មោះត្រង់ជាមួយគាត់បំផុតនិងជាដៃគូរកស៊ីដ៏ល្អផងដែរបន្ទាប់មកម៉ៃក៏ជិះឡានជាមួយនឹងមិត្តសម្លាញ់របស់គេគឺ Rory ពួកគេបើកឡានក្រឡុកទីក្រុងហើយក៏បានប្រទះនារី2នាក់កំពុងដើរតាមផ្លូវម៉ៃក៏ចុះពីឡានចង់ទៅញ៉ែនារី2នាក់នោះប៉ុន្តែស្រាប់តែពួកនាងក៏បានរត់ទៅវិញម៉ៃនិងពួកម៉ាក់ក៏ដើរចូលទៅក្នុងហាងប៉ុន្តែអ្នកគិតលុយបែរជាគិតថាពួកគេទាំងពីរជាចោរទៅវិញអញ្ចឹងហើយនាងក៏បានខលទៅកាន់ប៉ូលីសម៉ៃអស់ការអត់ធ្មត់គេក៏បានបំផ្លាញរបស់របរនៅក្នុងហាងប៉ុន្តែក៏ត្រូវបានពួកម៉ារបស់គេខាត់គេជាប់និងបានអូសគេចេញមកវិញសារ៉ែឡានប៉ូលីសក៏ជិតមកដល់កន្លែងនេះអញ្ចឹងហើយទាំងពីរនាក់ក៏បានរត់ចេញពីកន្លែងនេះបាត់ទៅព្រឹកថ្ងៃបន្ទាប់ម៉ៃក៏មិនបានមកចូលរួមវឹកហាត់ Teddy ក៏បានប្រាប់ទៅកាន់គ្រូខុសថារាល់ដងឲ្យតែម៉ៃបានបង្កបញ្ហានៅខាងក្រៅហើយគេនឹងបាត់ខ្លួន3ទៅ4ថ្ងៃជាមិនខានដែលវាគឺជាទម្លាប់អាក្រក់មួយរបស់គេគ្រូខុសក៏ធ្វើដូចជាធម្មតាហើយប្រាប់ទៅ Teddy វិញថាម៉ៃត្រូវការពេលវេលាដើម្បីផ្លាស់ប្ដូរទម្លាប់អាក្រក់របស់គេ Teddy ក៏បានប្រាប់បន្ថែមវិញថាម៉ៃគឺដើរដេកជាមួយនឹងមនុស្សស្រីជាច្រើននាក់ហើយផ្លាស់ប្ដូរមករាល់ថ្ងៃម្សិលមិញដេកជាមួយនឹងមិត្តរួមថ្នាក់ហើយម្សិលមួយថ្ងៃមួយជាមួយនឹងគ្រូបង្រៀនរបស់គេអីអញ្ចឹងទៅបន្តិចក្រោយមកប្អូនស្រីរបស់ Teddy ក៏បានមករកគេហើយនាងក៏ប្រាប់គេថាម៉ៃបានបន្លំចាប់គូរបស់នាងគ្រាន់តែលឺអញ្ចឹងភ្លាម Teddy គឺខឹងជាមួយនឹងម៉ៃយ៉ាងខ្លាំងហើយសន្យាថានឹងចាត់ការម៉ៃឲ្យស្គាល់ដៃម្ដងនៅពេលដែលម៉ៃត្រឡប់មកផ្ទះវិញ Teddy ក៏បានកាន់កំភ្លើងចេញមកហើយភ្ជង់ទៅកាន់ម៉ៃសួរគេថាតើបានធ្វើអ្វីខ្លះដាក់ប្អូនស្រីរបស់គេម៉ៃក៏តបវិញថាគឺដោយសារតែនាងជាអ្នកដើរមករកគេដោយខ្លួនឯងទេ Teddy ក៏បានបាញ់ដើមឈើមួយគ្រាប់ហើយដោយសារតែរឿងនេះគ្រូខើក៏បានបណ្ដេញ Teddy ពីផ្ទះរបស់គាត់ម៉ៃក៏បានធ្វើមាត់ឌឺដាក់ Teddy ថែមទៀតផងគ្រូខើក៏ត្រូវរកអ្នកមកជំនួសកន្លែង Teddy ហើយម្នាក់នោះគឺជា Kevin នឹងឯងការប្រកួតលើកទី2របស់ម៉ៃគេក៏ទទួលបានជ័យជំនះនិងផ្ដួលគូប្រកួតឲ្យសន្លប់ជាថ្មីម្ដងទៀតសារព័ត៌មានក៏ចាប់ផ្ដើមចាក់ផ្សាយពីគេហើយឈ្មោះ Mike Tyson ក៏ត្រូវបានល្បីរន្ទឺចាប់ពីពេលនឹងមកម៉ៃល្បីត្រង់ថាភាគច្រើនការប្រកួតរបស់គេគឺគេតែងតែផ្ដួលគូប្រកួតឲ្យសន្លប់រហូតនៅក្នុងការប្រកួតមួយលោកគ្រូខើស្រាប់តែមានបញ្ហាសុខភាពហើយត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យជាបន្ទាន់ម៉ៃក៏ប្រញាប់រត់ទៅមើលស្ថានភាពរបស់គាត់ម៉ៃបាននិយាយទៅកាន់គ្រូខើ
ឲ្យគាត់នឹងឆាប់ជាសះស្បើយមកព្រោះថាគេមិនអាចរស់នៅដោយគ្មានគ្រូខុសចង្អុលផ្លូវបាននោះទេប៉ុន្តែលោកគ្រូខុសក៏បានផ្ដាំម៉ៃមួយឃ្លាចុងក្រោយវិញថាមិនថាមានរឿងអ្វីកើតឡើងក៏ដោយដាច់ខាតត្រូវតែបន្តវាយបើសិនជាខ្ជិលវឹកហាត់គាត់នឹងងើបពីភ្នោមកទាត់កំបេះគូរបស់គេជាមិនខានម៉ៃក៏សម្រក់ទឹកភ្នែកព្រោះដឹងថានេះគឺជាពេលវេលាចុងក្រោយរបស់លោកគ្រូខុសហើយបន្ទាប់ពីការស្លាប់របស់លោកគ្រូខុសម៉ៃក៏ប្រឡែងសត្វព្រៃរបស់គេឲ្យមានសេរីភាពម៉ៃនិយាយទាំងទឹកភ្នែកទៅកាន់ជីមីថាគេពិតជាមានការនឹករលឹកទៅកាន់លោកគ្រូខុសខ្លាំងណាស់ហើយគេក៏នៅតែមានចម្ងល់ផងដែរថាមិនបានជាលោកគ្រូខុសនឹងស្រឡាញ់និងជឿជាក់មកកាន់គេខ្លាំងម្ល៉េះជីមីក៏បានប្រាប់ទៅកាន់ម៉ៃវិញថាគឺដោយសារតែភាពក្លាហាននិងកណ្ដាប់ដៃដ៏ខ្លាំងក្លារបស់ឯងនឹងហើយជីមីគឺជាអ្នកដែលនៅក្បែរម៉ៃជាងគេបន្ទាប់ពីលោកគ្រូខុសទីក្រុង Las Vegas ឆ្នាំ1986ជាថ្ងៃនៃការប្រកួតរវាង Mike Tyson ជាមួយនឹង Berbick ការប្រកួតដ៏សំខាន់មួយនេះនឹងកំណត់ថាតើអ្នកណាជាម្ចាស់ជើងឯកអ្នកប្រដាល់ទម្ងន់ធ្ងន់លំដាប់ពិភពលោក Mike ចូលទៅវាយ Berbick ទាំងកំហឹងដោយសារតែ Berbick គេបានផ្ដួល Muhammad Ali ដែលជា idol របស់ Mike ប៉ុន្តែលើកនេះ Mike ពិតជាបានសងសឹកឲ្យ idol របស់ខ្លួនហើយក៏អាចក្លាយជាជើងឯកលំដាប់ពិភពលោកតាមបំណងប្រាថ្នារបស់លោកគ្រូខុសបានហើយអ្វីដែលគួរឲ្យសរសើរគេបន្ថែមទៀតនោះគឺគេទើបតែមានអាយុ20ឆ្នាំប៉ុណ្ណោះបន្ទាប់ពីនឹងមកម៉ៃជាមួយនឹង Kevin ក៏អង្គុយមើលការប្រកួតរបស់គូប្រជែងបន្ទាប់ដែលម៉ៃនឹងត្រូវប៉ះ Kevin ព្យាយាមបញ្យល់តិចនិចក្នុងការផ្ដួលម្នាក់នោះទៅកាន់ម៉ៃប៉ុន្តែម៉ៃក៏បានចុចបដូរប៉ុស្តិ៍ហើយនៅពេល Kevin ចង់ទេយកតេឡេក៏ស៊ីមួយដៃរបស់ម៉ៃតែម្ដងម៉ៃក៏អង្គុយសម្លឹងមើលនារីម្នាក់នៅក្នុងប៉ុស្តិ៍ទូរទស្សន៍មួយដែលនាងមានឈ្មោះថា Robin បន្តិចក្រោយមក Jimmy ក៏មកលេងម៉ៃហើយទាំងពីរនាក់ក៏បានដើរនិយាយគ្នាលេងម៉ៃក៏បាននិយាយទៅកាន់ Jimmy ថាគេចង់រៀបការហើយមានគ្រួសារមានកូនដូចជា Jimmy អញ្ចឹងហើយម៉ៃក៏បានប្រាប់ Jimmy អំពីនារីម្នាក់ដែលគេបានឃើញនៅក្នុងទូរទស្សន៍ផងដែរបន្ទាប់មកម៉ៃក៏បានធ្វើការតាក់ទងទៅកាន់ Robin ដោយផ្ទាល់ប៉ុន្តែនៅពេលដែល Robin នាងលើកទូរស័ព្ទម៉ៃបែរជាដាក់ទូរស័ព្ទចុះវិញរួចក៏ទៅវិញម្ដងទៀតដោយប្រមូលនៅភាពក្លាហានទាំងអស់នៅក្នុងខ្លួនដើម្បីនិយាយជាមួយនាង Robin នៅពេលដែលដឹងថាជាម៉ៃនាងក៏សប្បាយចិត្តផងដែរព្រោះនាងគឺបានដឹងអំពីភាពល្បីល្បាញរបស់ម៉ៃដូចគ្នានៅក្នុងការប្រកួតបន្តរបស់ម៉ៃ Robin ក៏បានមកចូលរួមមើលដោយផ្ទាល់ម៉ៃត្រូវប៉ះជាមួយនឹង Tucker នៅក្នុងតង់ទី1ម៉ៃនិង Tucker គឺវាយលក្ខណៈ step ស្ទង់គ្នាសិនហើយនៅពេលសម្រាកម៉ៃគឺសម្លឹងមើលទៅកាន់ Robin មិនដាក់ភ្នែកឡើយដោយមិនបានស្ដាប់ការណែនាំរបស់ Kevin នោះទេ Kevin ក៏បានទាញការចាប់អារម្មណ៍របស់ម៉ៃដោយនិយាយថា Robin នាងមិនបានខ្វល់អំពីឯងនោះទេនាងគ្រាន់តែចង់នៅជាមួយនឹងជើងឯងតែប៉ុណ្ណោះបើឯងចាញ់សូម្បីតែមុខរបស់ឯងក៏នាងមិនចង់មើលផងពាក្យសម្ដីទាំងអស់នេះក៏បានធ្វើឲ្យម៉ៃប្រមូលផ្ដុំកម្លាំងឡើងមកវិញហើយចូលទៅវាយគូប្រកួតម៉ាត់យករហូតទទួលបានជ័យជំនះបន្ទាប់ពីចប់ការប្រកួតម៉ៃនិង Robin ក៏ជិះឡានលីម៉ូជាមួយគ្នាហើយម៉ៃក៏បានហៅ Robin ថាជាព្រះនាង Robin ក៏សួរវិញថាព្រះនាងសម្រាប់មួយយប់នឹងមែនម៉ៃក៏តបវិញថាព្រះនាងសម្រាប់មួយជីវិតរបស់គេម៉ៃក៏ខលទៅម្ដាយចិញ្ចឹមរបស់គេដោយប្រាប់គាត់ថាគេជាមួយនឹង Robin នឹងរៀបការជាមួយគ្នា Robin នាងគឺមានផ្ទៃពោះ3ខែរួចទៅហើយលោកយាយ Camille បានលើដំណឹងនេះហើយក៏មិនមានពាក្យអ្វីនិយាយនោះឡើយ Bill ក៏សុំទូរស័ព្ទពីលោកយាយហើយក៏ប្រាប់ដំណឹងដ៏សោកសៅមួយទៅកាន់ម៉ៃថា Jimmy គឺបានស្លាប់បាត់ទៅហើយដោយសារជំងឺមហារីកគ្រាប់ឈាមពិធីបុណ្យសពនឹងប្រព្រឹត្តទៅនៅ California អញ្ចឹងហើយម៉ៃ Kevin Bill និង Lauren ប្រពន្ធរបស់ Jimmy ត្រូវប្រញាប់ធ្វើការហោះហើរចាក់ចេញទៅកាន់ Las Vegas ពួកគេគ្រប់គ្នាគឺកំពុងតែឈរចាំឡានលីម៉ូដើម្បីធ្វើដំណើរប៉ុន្តែមិនដឹងម៉េចទេម្ដងនេះតែកង់ឡានគឺមានការយឺតយ៉ាវតែកង់ឡានលីម៉ូក៏បានមកដល់ប៉ុន្តែគឺមិនមែនមកសម្រាប់គ្នារបស់ម៉ៃនោះទេគឺមកដើម្បីទទួលបរិសម្នាក់ដែលមានឈ្មោះថា Don King គាត់គឺជាមនុស្សម្នាក់ដែលចង់យកម៉ៃមកធ្វើការគ្រប់គ្រងក្រោមកណ្ដាប់ដៃរបស់ខ្លួនដោយមុននឹងចាក់ចេញគាត់បាននិយាយទៅកាន់ម៉ៃថាកាលពីគាត់ធ្វើការជាមួយនឹង Muhammad Ali គាត់មិនដែលត្រូវឈរចាំឡានលីម៉ូម្ដងណាឡើយហើយគាត់ក៏អញ្ជើញម៉ៃឲ្យឡើងជិះឡានជាមួយគាត់មកម៉ៃក៏យកព្រម Bill ក៏បានដឹងថាតាមពិតមូលហេតុដែលមានការយឺតយ៉ាវនេះគឺ Don King ជាអ្នកធ្វើសោះនៅក្នុងឡាន Don King ក៏សួរថាតើទុកចិត្ត Bill ដែលជា manager ទី2របស់គេនឹងកម្រិតណាហើយពេលបានលុយមកតើបែងចែកគ្នាយ៉ាងម៉េចដែរ Bill គេបានប្រមាណភាគរយម៉ៃក៏បានប្រាប់ទៅវិញថា 30% Don ក៏ប្រាប់ទៅវិញថាបើធ្វើការជាមួយគាត់នឹងរៀបចំការប្រកួតដ៏ងាយស្រួលឲ្យម៉ៃនឹងចំនួន5ដងហើយវាយម្ដងគឺបាន$5លានឯណោះម៉ៃក៏តបវិញថាចាំគេគិតមើលសិននៅក្នុងពិធីបុណ្យសព Bill ក៏សួរម៉ៃថាតើ Don បាននិយាយអ្វីខ្លះជាមួយគេ
ម៉ៃក៏បានប្រាប់អំពីរឿងគ្រប់យ៉ាងប៉ុន្តែគេបានកុហកថាគេបានបដិសេធភ្លាមៗរួចហើយម៉ៃក៏បានដើរចេញពីពិធីបុណ្យសពរបស់ Jimmy ទាំងទឹកភ្នែក Kevin ក៏បានចេញមកតាមហើយសួរអំពីអារម្មណ៍របស់គេពេលនេះម៉ៃក៏បាននិយាយថានៅពេលដែលគេមានលុយចាយពេញដៃមនុស្សជាទីស្រឡាញ់និងទុកចិត្តបំផុតរបស់គេបែរជាចាក់ចេញម្ដងមួយទៅវិញ Kevin ក៏សួរម៉ៃថាតើទុកចិត្ត Bill និង Robin នឹងកម្រិតណាម៉ៃក៏បាននិយាយថាតាមពិតគេនៅតែមិនតន់ទុកចិត្ត Robin នៅឡើយទេបើទោះបីជាគេស្រឡាញ់នាងខ្លាំងយ៉ាងណាក៏ដោយក្រោយមក Robin ក៏ចាប់ផ្ដើមចង់ធ្វើការគ្រប់គ្រងទៅលើហិរញ្ញវត្ថុរបស់ម៉ៃទាំងស្រុងនិងព្យាយាមរុញច្រាន Bill ចេញ Don King វិញក៏ព្យាយាមរករឹង Bill ដូចគ្នាដោយគេនិយាយថាម៉ៃប្រៀបដូចជាកញ្ចះសម្រាប់បរិសុទ្ធស្បែកសដូចជា Bill អញ្ចឹងនិយាយទៅ Don King ចាប់ផ្ដើមពង្វក់ម៉ៃដោយធ្វើឲ្យគេមានអារម្មណ៍ថាជនជាតិស្បែកខ្មៅដូចជាគេត្រូវបានពួកជនជាតិស្បែកសមិនឲ្យតម្លៃហើយវិធីនេះគឺពិតជាបានផលពិតមែនយូរទៅម៉ៃចាប់ផ្ដើមទុកចិត្ត Don King ហើយគាត់ថាជនជាតិស្បែកខ្មៅគឺត្រូវតែធ្វើការជាមួយនឹងជនជាតិស្បែកខ្មៅដូចគ្នាបន្ថែមពីនេះទៀតនោះ Don King បានដកឲ្យម៉ៃនឹងចាប់ផ្ដើមអន់ចិត្តជាមួយនឹងចំណូលនិងការបែងចែកភាគរយដែលគេខំវាយតែបែរជា Bill ជាអ្នកបានផលទៅវិញទន្ទឹមគ្នានឹង Don King ក៏បានបង្ហាញធាតុពិតរបស់ខ្លួនចេញមកផងដែរដោយគាត់មានបំណងចង់តាក់ទងជាមួយនឹង Robin ដែលជាប្រពន្ធរបស់ម៉ៃទៀតផងប៉ុន្តែនៅពីក្រោយខ្នង Robin គាត់បាននិយាយថានាងដូចជាសត្វពស់ក្បាលពីរអញ្ចឹងហើយនាងគឺជាមូលហេតុដែលធ្វើឲ្យជីវិតរបស់ម៉ៃមានការធ្លាក់ចុះដោយបង្កើតជារឿងមានផ្ទៃពោះคล้ายៗនិងធ្វើឲ្យគ្រប់គ្នាមានការយល់ច្រឡំចុងក្រោយពេលនេះ Don King បានក្លាយជា manager ថ្មីរបស់ម៉ៃតាមបំណងរបស់គាត់ហើយថ្ងៃមួយម៉ៃក៏បានត្រឡប់មកផ្ទះវិញទាំងប្រញាប់ប្រញាល់ដោយទទួលដំណឹងថា Robin នាងរលូតកូនបាត់ទៅហើយម៉ៃក៏មានការយឺតយ៉ាវក្នុងការវឹកហាត់ Kevin ក៏បានស្ដីឲ្យគេហើយម៉ៃក៏ឈរសម្លឹងមើលមុខ Kevin ម៉ៃគេមិនមានអារម្មណ៍ផ្ដោតក្នុងការវឹកហាត់នោះទេបើទោះបីជា Kevin ព្យាយាមទាញគេយ៉ាងណាក៏ដោយក៏ម៉ៃគេបានសម្រេចចិត្តចុះពីលើរែងវិញដដែលមិត្តភ័ក្តិរបស់ម៉ៃក៏ប្រាប់ Kevin អំពីរឿងដែល Robin រលូតកូនហើយ Kevin នៅចំពោះមុខនៃគ្រប់គ្នាគេក៏បាននិយាយថាហេតុអ្វីគ្មាននរណាប្រាប់ការពិតទៅកាន់ម៉ៃអំពីរឿងដែល Robin បានបោកប្រាស់គេអំពីរឿងមានផ្ទៃពោះអញ្ចឹងគ្រាន់តែលើអញ្ចឹងភ្លាមម៉ៃក៏ផ្ទុះកំហឹងតែម្ដងគេក៏បានវាយខ្លាំងៗទៅកាន់ដៃគូវឹកហាត់ទី1របស់គេដល់ចូលដល់ដៃគូវឹកហាត់ទី2ម៉ៃឲ្យពេលគេ10វិនាទីក្នុងការវាយគេឲ្យសន្លប់បន្ទាប់ពីអស់រយៈពេល10វិនាទីហើយម៉ៃក៏តបតវិញទៅកាន់ដៃគូរបស់គេយ៉ាងចាស់ដៃតែម្ដងទីក្រុង Atlantic ឆ្នាំ1988 Mike Tyson ត្រូវប៉ះជាមួយនឹង Spinks មុននឹងការប្រគល់មកដល់មេធាវីបានឲ្យនៅឯកសារមួយច្បាប់ទៅកាន់លោក Bill ហើយនៅពេលដែលគាត់ពិនិត្យមើលទៅក៏ដឹងថាគាត់ត្រូវបានគេបញ្ឈប់ពីការងារហើយចំណែកឯ Mike វិញគេក៏ត្រូវឡើងប្រកួតដោយមានកំណត់ត្រាជាប់ខ្លួនឈ្នះ34ដងផ្ដួលគូប្រកួតឲ្យសន្លប់30ដងនិងជាម្ចាស់ខ្សែក្រវ៉ាត់7ចំនួនទៀតផង Kevin បានផ្ដល់កម្លាំងចិត្តឲ្យ Mike វាយដើម្បីគ្រូខើសនិង Jimmy ការប្រកួតមួយនេះអាចចាត់ទុកថាជាជំនួបមហាពិសេសហើយដោយសារតែទាំងពីរនាក់គឺមិនដែលចាញ់ដូចគ្នាសម្បត្តិសម្រាប់អ្នកទស្សនាវិញគឺឡើងដល់$1,500ឯណោះនៅក្នុងចំណោមអ្នកទស្សនាផ្ទាល់ទាំងអស់ក៏មានតារាល្បីៗមកចូលរួមផងដែរដូចជា Chuck Norris, Jack Nicholson និង Rambo ជាដើមហើយក្នុងការប្រកួតមួយនេះ Mike គឺជាអ្នកដែលទទួលបានជ័យជំនះបន្ទាប់មកក៏មានការធ្វើសន្និសីទសារព័ត៌មានចំពោះ Robin និង Mike នៅក្នុងភូមិគ្រឹះរបស់ Mike សឹងតែមិនគួរឲ្យជឿនៅក្នុងការសម្ភាសន៍នេះ Robin បានប្រាប់ទៅកាន់អ្នកសម្ភាសន៍ថា Mike គឺជាមនុស្សដែលមានជំងឺផ្លូវចិត្តមួយយ៉ាងដែលធ្វើឲ្យគេឆាប់ខឹងឆាប់ឆេវឆាវហើយតែងតែប្រើប្រាស់អំពើហិង្សាដាក់នាងរហូតរស់នៅជាមួយគេពិតជាពិបាកខ្លាំងណាស់ហើយបើសិនជាមិនមាននាងក្នុងការជួយសម្រួលអារម្មណ៍គេទេនោះមិនដឹងថា Mike នឹងបង្ករឿងអ្វីខ្លះទៅខាងក្រៅនោះទេ Don King និងមិត្តភ័ក្តិរបស់ Mike ដែលកំពុងអង្គុយមើលការផ្សាយផ្ទាល់ក៏គាំងតែម្ដងព្រោះមិននឹកស្មានថា Robin ហែកគេប្តីរបស់នាងនៅតាមប៉ុស្តិ៍ទូរទស្សន៍បែបនេះសោះបន្ទាប់ពីចប់ការសម្ភាសន៍ហើយ Mike ក៏បណ្ដេញ Robin និងម្ដាយរបស់នាងចេញពីភូមិគ្រឹះរបស់គេតែម្ដងបន្ទាប់ពីនឹងមក Robin ក៏បានប្រកាសរៀបចំឯកសារលែងលះជាមួយនឹង Mike ដោយផ្សព្វផ្សាយជាសាធារណៈនាងនិយាយថា Mike តែងតែវាយនាងរហូតហើយដោយសារគេគឺជាអ្នកប្រដាល់អាជីពគេដឹងអំពីរបៀបវាយដែលមិនបន្សល់ស្លាកស្នាមគេក៏ធ្លាប់គំរាមសម្លាប់នាងថែមទៀតផង Mike គឺមិនខ្វល់អំពីរឿងនេះប៉ុន្មាននោះទេគេបែរជាចំណាយពេលវេលាដើរលេងផឹកស៊ីតាមក្លឹបហើយដើរញ៉ែស្រីកាន់តែខ្លាំងជាងមុនទៀតមានពេលមួយបរិសម្នាក់ដែលមានឈ្មោះថា Mitch Green បានមើលងាយទៅកាន់ Mike នៅកណ្ដាលវងមនុស្សតែម្ដងលោក Green ហ្នឹងក៏ជាអ្នកប្រដាល់ម្នាក់ដែរហើយគេគឺមិនចូលចិត្ត Mike បន្តិចសោះឡើយគេបាននិយាយមើលងាយទៅកាន់អតីតប្រពន្ធរបស់ Mike ទៀតផងថា
ថ្ងៃតែមួយដែលម៉ៃសុំរ៉ូប៊ីនរៀបការហ្នឹងក៏ជាថ្ងៃតែមួយដែលគេបានកេងជាមួយនឹងរ៉ូប៊ីននឹងឯងមិត្តភ័ក្តិរបស់ម៉ៃព្យាយាមទប់អារម្មណ៍ម៉ៃប៉ុន្តែម៉ៃក៏ឆ្លៀតម៉ាត់ក្រេនមួយដៃសិនរួចក៏ឡើងឡានចាក់ចេញទៅកាន់មកដល់ទីក្រុងតូក្យូវិញម្ដងមុននឹងការប្រកួតរវាងម៉ៃជាមួយនឹងដាក់ក្លាស់មកដល់ម៉ៃក៏បានមើលទូរទស្សន៍ហើយឃើញថាប្រជាជនជប៉ុនភាគច្រើនគឺកោតសរសើរនិងចាក់នៅខាងម៉ៃថាជាអ្នកឈ្នះម្ដងនេះម៉ៃគឺឡើងរិញជាមួយនឹងក្រុមការងារថ្មីរបស់គេម្ដងដោយសារតែ Don King គឺបានបញ្ឈប់អ្នកដែលបានដឹកនាំម៉ៃទៅកាន់ភាពជោគជ័យដូចជា K1 អីជាដើម K1 បានត្រឹមអង្គុយមើលម៉ៃឡើងប្រកួតតាមទូរទស្សន៍ម៉ៃក៏អាចបដូរដៃគូប្រកួតរបស់គេឲ្យដួលនៅទឹកទី8ប៉ុន្តែដោយសារកំហុសអាជ្ញាកណ្ដាលដែលរាប់ដល់ទៅ12វិនាទីអញ្ចឹងហើយដាក្លាស់ក៏អាចងើបឡើងមកវិញបាន Don King គឺមានការខឹងសម្បាជាខ្លាំងគាត់មិនដែលជួបអាជ្ញាកណ្ដាលណារាប់ដល់12វិនាទីអញ្ចឹងទេលុះដល់ទឹកទី10ដាក្លាស់ក៏អាចបដូរម៉ៃឲ្យស្គាល់រសជាតិសន្លប់ជាលើដំបូងផងដែរនៅក្នុងបន្ទប់ផ្លាស់ប្ដូរសម្លៀកបំពាក់ Don King បានខលទូរស័ព្ទទៅកាន់នរណាម្នាក់ដោយមិនអស់ចិត្តជាមួយនឹងការប្រកួតមួយនេះហើយគាត់គឺចង់យករឿងនេះឡើងទៅកាត់ក្តីដល់តុលាការតែម្ដងបន្ទាប់ពីនឹងមកម៉ៃក៏បានមកលេងលោកយាយខាមីលហើយក៏អង្គុយហូបបាយនិងនឹកដល់ពាក្យសម្ដីព្រាមប្រដៅរបស់លោកគ្រូខើទីក្រុង Indianapolis រដ្ឋ Indiana ម៉ៃក៏បានមកចូលរួមទស្សនាការហាត់សមរបស់បវរកញ្ញាស្បែកខ្មៅសញ្ជាតិអាមេរិកហើយនៅរីនរីក៏មានការភ្ញាក់ផ្អើលផងដែរដែលអាយដលរបស់ពួកនាងបានមកមើលពួកនាងដោយផ្ទាល់បែបនេះម៉ៃក៏បានចូលថតរូបជុំគ្នាជាមួយនឹងពួកស្រីៗហើយក៏ញ៉ាយបាននារីម្នាក់ដែលមានឈ្មោះថា Desiree ផងដែរគេបានខលបបួលនាងឲ្យទៅចូលរួមពិធីជប់លៀងមួយប៉ុន្តែចុងក្រោយពួកគេបែរជាទៅអតាតែ2នាក់ទៅវិញម៉ៃនិយាយថាគេមកនេះដើម្បីមកយកអង្គរៈរបស់គេបន្តិចសិន Desiree គិតថាបន្តិចទៀតគេជាមួយនឹងម៉ៃនឹងចូលរួមកម្មវិធីជប់លៀងដែលមានសុទ្ធតែតារាល្បីៗលំដាប់ពិភពលោកហើយប៉ុន្តែម៉ៃបែរជាចាប់នាងចូលទៅក្នុងបន្ទប់ទៅវិញប៉ុន្មានថ្ងៃក្រោយមកម៉ៃក៏ត្រូវឡើងតុលាការដែលត្រូវបានចោទប្រកាន់ពីបទរំលោភខ្សែសន្តិវៈហើយគេក៏ត្រូវចាប់គុកអស់រយៈពេល6ឆ្នាំសាច់រឿងក៏ត្រូវបានបញ្ចប់ត្រង់ចំណុចនេះនិយាយទៅម៉ៃថៃសិនគាត់មានសមត្ថភាពប៉ុន្តែគាត់តែងតែទាញជីវិតរបស់គាត់ឲ្យធ្លាក់ចុះដោយសារតែតណ្ហាជាមួយនារីនិងការលោភលន់របស់គាត់សូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ